ដូចបានពេជ្រទាំងក្រកំណប់ព្រេងមានស្នាបេដូងបានឆ្លើយថាបងស្នេហ៍អូនដូចកាលមានរាងស្មីចរណៃរីមុនស្នាខត់មិនបនដែរព្រោះស្នាគ្រាប់ពេជ្រមានដល់ហើយតែស្រីប្រពៃជាងមិនអាចកាត់ថ្លៃបានទំហំស្នាពេញហារតីពេញនៃស្នេហានៅក្នុងអរាបកុំដល់ទួចិត្តបងគឺអងជីវិតមានសូអនត្រាទទួលស្នាបងទុកក្នុងតែដងអូបេដូមានសូនសូមមេតាព្រោះពេជ្រនៃស្នេហានៅក្នុងអង្គ